អាយ៉ាទេពប៉្រឹកបង្ហាបចង់ខ្លាយជាកូនក្រុមស្រាប់ពេលងួនច័ន្ទដេវីតប្រកាសលក់ឡានបន្ត។ចំណងស្នេហ៍រវាងតារាចម្រៀងស្ថិតក្នុងស្រទាប់ជួយងួនច័ន្ទដេវីតនិងទេពប៉្រឹកកិច្ចព្រមឆ្នាំ2022នេះពួកគេទាំងពីរបានតកតងស្កល់ចិត្តតាមគ្នារយៈពេល7 6ឆ្នាំហើយ។តបតថាតារាប្រុសស្រីទាំងពីរនេះ មានឈ្មោះជាសងសាប៉ុន្តែតាមរយៈទង្វើស្និទ្ធស្នាលរបស់ពួកគេទាំងពីរគឺប្រៀបដូចជាប្តីប្រពន្ធរស់នៅក្នុងរង្វង់គ្រួសារតែមួយអ៊ីចឹងព្រោះថាកន្លងមកពួកគេទាំងពីរក៏ធ្លាប់ឆ្លួយមាត់ហៅគ្នាថាប្តីប្រពន្ធយ៉ាងផ្អែមល្ហែមបំផុតទោះបីជាកន្លងមកគេបើប្រឹកនឹងជីដាវិតតែបងហាញភាពរ៉ូមែនទិកសឹងតែដូចប្តីប្រពន្ធក៏ពិតមែន ពន្តែមហាជនអ្នកគាំទ្រពួកគេជាច្រើននៅតែតន្ទឹងរង់ចាំមើលតារាចម្រៀងអាយុក្មេងពីររូបនេះដឹកដៃគ្នាចូលរោងការតាមប្រពៃណីយ៉ាងអនធិសាស្ត្រដែលឡាយត្រាប់ទៅនៅសក់សក់ស្រីស្រស់ទេពប៉្រឹកចាបានបង្ហាប់អារម្មណ៍ផ្ទាល់ខ្លួនថានាងចង់ខ្លាចជាកូនក្រមុំម្ចាស់បົດវរៈនិរិយ៍រូបនេះបានស្លៀកឈុតកូនក្រមុំឲ្យបង្ហាសារៀបរតនៅលើចាស់ Facebook Page ថា ពេលខ្លះមានអារម្មណ៍ថាចង់ខ្លាចជិកូនក្រមុំនឹងគេដែរចាឥឡូវធ្វើសាក់ចូលស្ដីដឹងដឹងមើលការបង្ហោះបែបនេះដែរហាក់ដូចជាគបជួនខាងຫນ້າព្រੂថ្មីថ្មីនេះមុនចាន់ដេវីតទៅតែបានប្រកាសលក់ឡានទំនើបប្រព័ន្ធរបាក់ខ្លួនតម្លៃ170000ដុល្លារចាដែលការនេះហើយ បានធ្វើឲ្យមហាជនដាក់ការសង្ស័យថាតាងូនចាន់ដេវីតអាចនឹងលូកលានចូលស្ដេចដីដង្ងទីបព្រឹកដែលជាគូស្នេហ៍ឬយ៉ាងណា